តែទោះបីយើងអត់ធ្មត់បណ្ណាក៏ដោយចុះតែគាត់គិតឃើញថាបើគាត់វាយប្រហារក្នុងពេលរដូវប្រមូលផលវាពិតជាធ្វើឲ្យខ្មែរកណ្ដាលនេះនឹងត្រូវរងវិបត្តិធ្ងន់ធ្ងរនឹងត្រូវរងវិបត្តិធ្ងន់ធ្ងរដោយប៉ះពាល់សេដ្ឋកិច្ចទៅដល់ពលរដ្ឋខ្លាំងក្លាហើយធ្វើឲ្យសង្គមខ្មែរចាប់ឡើងបែកបាក់ដោយសារតែវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរក្នុងពេលនោះដែរក្រោមការអត់ធ្មត់របស់យើងនេះធ្វើឲ្យសត្រូវសៀមគាត់ពុកកជ្រុលយ៉ាងខ្លាំងចង់ធ្វើអ្វីមួយឲ្យខ្មែរនឹងចាប់ដើមផ្ទុះអាវុធទៅដើម្បីជាលេសវាយប្រហារទៅលើសៀមហើយសៀមទៅជែកប្រាប់ពិភពលោកថាខ្ញុំប្រើសិទ្ធិការពារខ្លួនដើម្បីបិទបាំងនៅហត្ថលេខារបស់ខ្លួននៅទីក្រុងកូឡាឡាំពួរថ្ងៃ26តុលាតែរាជរដ្ឋាភិបាលដែលដឹងចំណុចវាច្បាស់លាស់នោះក៏នៅតែបន្តអត់ធ្មត់រហូតពលរដ្ឋរបស់យើងនេះអាចច្រូតកាត់ស្រូវស្រាលបានជាបន្តបន្តនៅពេលដែលធៀមវារកលេសវាយប្រហារយើងមិនបានហ្នឹងហើយបានជាមួយក្រុមទៀតដែលជាបំរើនយោបាយសៀមចាប់ផ្ដើមទៅធ្វើវិចិត្រកម្មនៅទិសខាងកើតដោយប្រតិកម្មយ៉ាងធ្ងន់ធ្ងរទៅលើយួនដែលដល់ទងជាតិយួននៅក្នុងទឹកដីខេត្តស្វាយរៀងក្នុងការមកសម្ពោធសាលារៀនមួយកូនមានបានចាំទេទាំងអស់នេះគឺវាជាខ្សែសង្វាក់គឺវាជាខ្សែសង្វាក់មួយដែលខ្ញុំលើកឡើងនេះដើម្បីឲ្យកូនរៀនពិនិត្យឲ្យកូនរៀនពិនិត្យមួយដំណាក់កាលទៅមួយដំណាក់កាលណាដូច្នេះអ្នកដែលស្មោះស្ម័គ្របម្រើនយោបាយឲ្យសៀមក៏ចាប់ផ្ដើមទៅធ្វើវិចិត្រកម្មព័ត៌មាននៅទិសខាងកើតប៉ុនប៉ងឲ្យប្រជាពលរដ្ឋដែលចូលកាត់មកបានដោយកញ្ឆក់កណ្ដៀតបាត់ទីផ្សារអូកូននេះថាខ្ញុំនិយាយខុសហើយកាត់ដីឲ្យគេនេះហើយណាកូនណាបើកូនមានបំណងបើកូនមានបំណងថាដាច់ខាតទៅតែផ្ដួលរដ្ឋាភិបាលដើម្បីឈានទៅកាន់អំណាចអានឹងកូនធ្វើអញ្ចឹងត្រឹមត្រូវហើយព្រោះចលនាហ្នឹងវាទៅរបៀបនេះឯងតែបើកូនចង់ដឹងខុសត្រូវចង់ដឹងខុសត្រូវសូមប្រាប់ឲ្យចប់សិនព្រោះរឿងអស់នេះណាខ្ញុំអត់មានប្រវត្តិទាយទេខ្ញុំធ្វើការងារនេះតាំងពីមុនឆ្នាំ1991អត់មានចេះតែនិយាយតាមយោសុបិនទេហេណាកូនណាដូចណាកូនបើថាខ្ញុំខុសហើយហើយកូនមិនបាច់ស្ដាប់ក៏បានណោះមិនបាច់ស្ដាប់ក៏បានតែកូនដែលចង់រៀនចេះដឹងអំពីវិធីសាស្ត្រការពារជាតិមាតុភូមិហើយកូនអាចរៀនបានអំពីចារកម្មអំពីចារកម្មតើគេរួមដៃជាមួយសត្រូវរបៀបម៉េចវិចិត្រកម្មនយោបាយវិចិត្រកម្មព័ត៌មានវិចិត្រកម្មសេដ្ឋកិច្ចយ៉ាងម៉េចកូនមើលតាមដំណើរការហ្នឹងទៅនឹងឃើញហើយណាដូច្នេះនៅពេលដែលគេស្វែងរកចំណុចខ្សោយរបស់ខ្មែរនេះមិនបានគេចាប់ផ្ដើមធ្វើវិចិត្រកម្មនៅទិសខាងកើតដើម្បីឲ្យខាងកើតប្រតិកម្មបិទខ្ទប់សេដ្ឋកិច្ចរបស់ពលរដ្ឋខ្មែរដែលខំប្រមូលផលកសិកម្មរបស់ខ្លួននៅខាងកើតនៅខាងលិចឲ្យជាប់ទាំងដើម្បីយកបន្ទុកនឹងទៅដាក់លើរដ្ឋាភិបាលនេះរុញធ្វើម៉េចឲ្យពលរដ្ឋងើបបះបោឡើងបះបោឡើងដើម្បីកម្ចាត់រដ្ឋាភិបាលដែលជាចន្ទុលដែលជាទន្ទុលនឹងរលំដួលទៅដើម្បីបាក់ពួករបស់គេនឹងបានមកកាន់អំណាចហើយនឹងបានព្រាមសម្រេចមជ្ឈការរបស់ខ្លួនដែលប៉ុនប៉ងលេបយកទឹកដីខ្មែរទាំងនេះមួយណាកូនណាទាំងនេះមួយដែលជាមេរៀនដែលកូនត្រូវសិក្សាចំពោះដែលកូនមានចំហស្រឡាញ់ជាតិមាតុភូមិពិតប្រាកដចំពោះកូនដែលធ្វើនយោបាយតម្កល់ផលប្រយោជន៍ជាតិប្រជាជនជាពិតប្រាកដប៉ុន្តែបើតម្កល់ផលប្រយោជន៍បាក់ពួកពិតជាស្រាប់ខ្ញុំអត់បានទេពិតជាស្រាប់ខ្ញុំអត់បានទេព្រោះអានីតិវិធីទាំងអស់នេះបើមិនបានឆ្លងកាត់និយាយអត់រួចទេអត់អាចមើលឃើញថាចារកម្មសតិសម្ព័ន្ធចារកម្មវិទ្យាសានាចារកម្មធ្វើអង្កេតវាអាម៉េចទេហើយបន្តអន្តរាយចឹងរហូតអត់មានដឹងយល់អីទាំងនេះទាំងចំណុចហ្នឹងទេនេះរឿងនេះមួយដែលកូនត្រូវណូតទុក2008 2011សភាពការនឹងដូចគ្នាដូចគ្នាប៉ុន្តែពេលនោះខ្ញុំអត់បានបញ្យល់ទេព្រោះតែខ្ញុំគិតថាមិននិយាយដូច្នេះគឺដូចគ្នាចំណុចនេះមួយដែលធ្វើឲ្យកូនវាស់ថាអេតែឯងចេះថាខ្មែរដូចតែគ្នានោះមិនមានបរទេសណាមួយតែឯងចេះតែថាអារឿងកណ្ដីវាជារឿងធម្មតាក៏ប៉ុន្តែបើកូនដឹកជើងហេតុវាអត់មានភាពចៃដន្យអីរហូតស្មើគ្នាយ៉ាងទេគឺវាជាផែនការរបស់ចារកម្មចារកម្មគេធ្វើដើម្បីអីគឺគេធ្វើដើម្បីផ្ដួលរលំចន្ទុលផ្ដួលរលំចន្ទុលរបស់អ្នកដឹកនាំជាតិខ្មែរនេះឲ្យវារលំដួលដើម្បីចាត់តាំងមនុស្សរបស់គេឲ្យមកគ្រប់គ្រងប្រទេសខ្មែរហើយនឹងសញ្ញេយល់ព្រមតកុលទឹកបកុលដីតាមការចង់បានរបស់បរទេសវិធីនេះហើយដែលវិធីគេយកទឹកដីខ្មែរដោយស្របច្បាប់ព្រោះរដ្ឋាភិបាលមួយដែលគ្រប់គ្រងប្រទេស មានអាសនៈនៅអង្គការសហប្រជាជាតិសញ្ញេទៅឲ្យស្អីណាណាគឺជារដ្ឋាភិបាលស្របច្បាប់ដែលគ្មានសិទ្ធិតវ៉ាឡើយកូនចឹងទេបច្ចាមិត្តបដិសេធផែនទី1904 1907គឺចង់បានទឹកដីខ្មែរបន្ថែមទៀតតាមរដ្ឋាភិបាលមួយណាដែលស្របច្បាប់សញ្ញេបកគលតាមຂະຫນាតផែនទីអ្វីដែលគេសាងឡើងព្រមទទួលស្គាល់ជាឯកច្ឆន្ទហើយវាជាការស្រេចនេះនយោបាយបណ្ឌិតរបស់គេបណ្ឌិតរបស់គេគឺបែបនេះឯងដើម្បីយកទឹកដីរបស់យើងស្របច្បាប់អញ្ចឹងហើយបាននៅទិសខាងកើតទិសខាងកើតអត់ចង់បច្កចំនួនជាមួយខ្មែរទៀតដោយនឿយណាយ400ឆ្នាំហើយដោយនឿយណាយក៏គេព្រមបញ្ចប់ត្រឹមຂະຫນាតផែនទី1លើ100ពាន់បានជាមានសហការគ្នាបោះបង្គោលតាមបណ្ដោយទល់ដែននេះបាន85%ដូច្នេះគឺរដ្ឋាភិបាលខាងយួនក៏ជារដ្ឋាភិបាលពេញសិទ្ធិរដ្ឋាភិបាលខ្មែរក៏ជារដ្ឋាភិបាលពេញសិទ្ធិបានមកចុះហត្ថលេខាជាមួយនឹងគ្នាហើយព្រមបោះបង្គោលដោយគ្មានវិវាទទាំងគ្នាបាន85%ព្រោះខាងកើតព្រមបញ្ចប់ហើយប៉ុណ្ណឹងឆ្អែតដែរប៉ុណ្ណឹងឆ្អែតដែរតែខាងលិចអត់ទាន់ឆ្អែតដឹងនៅខាងលិចអត់ទាន់ឆ្អែតដូច្នេះអត់មានចរចាបោះបង្គោលមួយណាទៀងទាត់នោះទេគឺបង្កើតព្រឹត្តិការណ៍រហូតបីខ្មែរបង្ខំឲ្យខ្មែរកាត់ទឹកដីឲ្យតាំងពីឆ្នាំ2008បង្ខំឲ្យខ្មែរកាត់ទឹកដីតាមຂະຫນាតផែនទីដែលខ្លួនឯងទទួលយល់ព្រមបើរដ្ឋាភិបាលព្រមសម័យនោះវានឹងបោះបង្គោលព្រំដែនទទួលស្គាល់រួចបាត់ដែរដោយប្រគល់ទឹកដីអ្វីដែលគាត់ចង់បាននោះឲ្យទៅគាត់ទៅគឺចាប់ហើយបោះបង្គោលសាសនាព្រោះរដ្ឋាភិបាលមានអាសនៈនៅអង្គការសហជីវជាតិជារដ្ឋាភិបាលស្របច្បាប់ដែលសញ្ញេទៅវាចូលលក្ខណៈស្របច្បាប់ទាំងក្នុងជាតិទាំងក្រៅទៀតដល់រដ្ឋាភិបាលនេះមិនព្រមប្រគល់ទឹកដីតាមការទៀមទាឥឡូវយើងនិយាយតែវរៈសុំក្បាលខិតមើលទៅដែលជាសៀមមួយខ្លាំងជាងគេណារឿងស្បល់ចូលទឹកដីខ្មែរវរៈសុំក្បាលខិតបានចូលមកអង្គុយនៅក្នុងវត្តកៅសេរីស្ករៈនៅគៀកនឹងប្រាសាទព្រះវិហារដោយទៀមទាសុំឲ្យខ្មែរនេះកាត់ទឹកដីត្រឹមវត្តកៅសេរីស្ករៈឲ្យគាត់នោះសៀមនឹងព្រមទទួលស្គាល់ទឹកដីខ្មែរដោយមានបកគលជាក់លាក់កូនត្រូវដឹងដោយសារតែរដ្ឋរាជរដ្ឋាភិបាលមិនព្រមប្រគល់ឲ្យក៏ចាប់ផ្ដើមចរចាគ្នាចរចាគ្នាឥឡូវតំបន់ដែលឯងចង់បានអត់ឲ្យទេប៉ុន្តែដើម្បីទុកពេលឲ្យពលរដ្ឋកសាងសេដ្ឋកិច្ចជាតិនៅក្នុងនេះបានរឹងមាំបន្តិចតំបន់ហ្នឹងទៅជាតំបន់មួយដែលរបបាតរួមគ្នាតាំងពីតាំងពីមុំ3រហូតដល់ទៅដែនសមុទ្រតំបន់ដែលឯងទៀមទាមិនទាន់ឲ្យទៅណាណាទេគឺជាតំបន់នៅល្បាតរួមគ្នាការពាររួមគ្នាសិនហើយរឿងអស់នេះវាបានសម្រេចនៅក្នុង2010 2011មកហើយយើងក៏បានសុកពី10 11 8 10 11ហ្នឹងរហូតមកដល់ឆ្នាំ25កូនត្រូវដឹងរឿងពីក្រោយដែលមិនមែនជារដ្ឋាភិបាលណាអាចនិយាយមកបានទេព្រោះរដ្ឋាភិបាលសម្ដីលោកចេញមកវាជាសម្ដីផ្លូវការលោកមិនអាចនិយាយបោកបាច់ដូចខ្ញុំទេដូចចេះខ្ញុំជាពលរដ្ឋម្នាក់ដែលមានចំណេះដឹងទូចក៏មកចូលរួមចែកម្លែកជាមួយកូនចៅទាំងអស់គ្នាឲ្យយល់ដឹងអំពីវិធីសាស្ត្រការពារជាតិមាតុភូមិណាការពារជាតិមាតុភូមិនិងចំពោះកូនដែលមានគំនិតស្រឡាញ់ជាតិមាតុភូមិផកចូលធ្វើនយោបាយស្រឡាញ់ជាតិមាតុភូមិដោយបកលតម្កល់ផលប្រយោជន៍ជាតិផលប្រយោជន៍ពលរដ្ឋជាធំតែបើកូនតម្កល់ផលប្រយោជន៍បពពួកជាធំឬក៏ចង់សងសឹកនៅគំនុំអ្វីរបស់កូនអានោះកូនស្ដាប់អត់បានព្រោះកូនបើមិនអាចផ្ដួលរំលំរដ្ឋាភិបាលនេះបានគឺកូនអត់ទេនិយាយអ្វីក៏មិនត្រូវដែរព្រោះគោលដៅរបស់កូនទៅរំលំរដ្ឋាភិបាលដូច្នេះវាពិបាកស្ដាប់បន្តិចហើយភាសារបស់ខ្ញុំព្រោះភាសារបស់ខ្ញុំអត់មានរំលំនេះដើម្បីការពារខឿនលទ្ធិប្រជាធិបតេយ្យនេះបានអត់មានប្រើវិធីសាស្ត្រទៅរំលំរដ្ឋាភិបាលរំលំរបបអីទេព្រោះអាវិធីសាស្ត្ររំលំផ្ដួលរបបអីអីហ្នឹងវាធ្វើរួចអស់ហើយណាអត់មានក្តីសម័យអីទៀតទេផ្ដួលរលំនោះវាប្រមាណជាន់ហើយហើយធ្វើឲ្យពលរដ្ឋរបស់យើងនោះស្លាប់រាប់លាននោះអានយោបាយផ្ដួលរលំនោះហើយណាដូច្នេះបើចៅចៅកូនកូនមិនទាន់ភ្លក់រសជាតិអាវិធីផ្ដួលរលំនោះទេណាកូនចៅពិតជាថាអញផ្ដួលរលំទៅអញនឹងបានជោគជ័យអញនឹងបានសម្រេចការសងសឹកអញនឹងបានហែឯកឧត្តមប្រធានអញមកខសាងប្រទេសឲ្យសម្បូរសប្បាយស្អីអាហ្នឹងខ្ញុំមិនដឹងនិយាយប្រាប់យ៉ាងម៉េចទៀតទេណាកូនទាំងអស់គ្នាណារឿងទាំងអស់នេះមិនមែនប្រឌិតឡើងគឺរឿងឆ្លងកាត់ជោគជាំដោយខ្លួនឯង។